ចាដែលគាត់តែងតែបង្ហោះនៅចារូបព្រះឥន្ទដែលអ្នកភូមិអះអាងថាត្រូវបានសាងសង់ឡើងប្រមាណ4ឆ្នាំនិងព្រះពុទ្ធរូបដែលកំពុងតែសាងសង់បុរសម្នាក់ដែលតាំងខ្លួនឯងជាព្រះចាសេអាមេត្រីត្រូវបានអ្នកភូមិអះអាងថាបានចេញធ្វើសកម្មភាពឡើងវិញនៅខេត្តតាកែវបើទោះបីជាក្រសួងធម្មការនិងសាសនាបញ្ជាឲ្យបញ្ឈប់សកម្មភាពនេះនៅខេត្តកណ្ដាលកាលពីចុងឆ្នាំ2014ក៏ដោយអ្នកយកព័ត៌មានបានចុះទៅដល់កន្លែងដែលលោកធានវុធីបានចេញធ្វើសកម្មភាពឡើងវិញនោះគឺនៅក្បែរវត្តចម្ប៉ាក្នុងភូមិចម្ប៉ាឃុំចម្ប៉ាស្រុកព្រៃកប្បាសខេត្តតាកែវអ្នកភូមិបានឲ្យដឹងថាលោកធានវុធីបានទិញដីពីប្រជាពលរដ្ឋដើម្បីសង់ព្រះពុទ្ធរូបធំនៅក្បែរវត្តចម្ប៉ាដូចនៅវត្តទួលរាជាក្នុងស្រុកកោះធំខេត្តកណ្ដាលដែលអាជ្ញាធរបញ្ជាឲ្យបញ្ឈប់សកម្មភាពនោះអ្នកភូមិបានអះអាងថាប្រហាក់ប្រហែលគ្នាថាពួកគេឃើញលោកធានវុធីចេញមុខមកមើលការធ្វើសកម្មភាពសង់រូបព្រះពុទ្ធចាគឺព្រះដ៏ធំមួយនៅក្បែរវត្តចម្ប៉ានោះជាញឹកញាប់គួររំលឹកផងដែរថាក្រសួងធម្មការនិងសាសនារួមជាមួយសាលាខេត្តកណ្ដាលនិងគណៈសង្ឃនាយកបានចេញសេចក្តីថ្លែងការណ៍រួមថាទង្វើរបស់លោកធានវុធីកន្លងមកជាកំហុសដែលកើតឡើងដោយមិនមានការពិចារណាគ្រប់គ្រាន់និងមិនយល់ច្បាស់អំពីច្បាប់រដ្ឋនិងធម៌វិន័យនៃព្រះពុទ្ធសាសនាសេចក្តីថ្លែងការណ៍នេះពុំបានបញ្ជាក់ពីចំណាត់ការផ្លូវច្បាប់ឬចំណាត់ការអ្វីទៀតចាលើលោកធានវុធីដោយគ្រាន់តែបន្ថែមថាករណីលោកធានវុធីមិនគោរពតាមកិច្ចសន្យារបស់ខ្លួនដែលបានផ្តិតមេដៃកាលពីថ្ងៃទី7ខែសីហាឆ្នាំ2013នោះនឹងត្រូវទទួលទោសចំពោះមុខច្បាប់លោកបន្តថាប្រសិនបើខាងច្បាប់សាសនាចាគឺមិនអាចពិន័យចំពោះទង្វើបុគ្គលនោះបានទេក៏ការទទួលខុសត្រូវតាមផ្នែកច្បាប់រដ្ឋធម្ចាស់គឺច្បាប់របស់រដ្ឋគួរតែធ្វើការប្រើចំពោះបុគ្គលនេះដើម្បីបញ្ចប់វប្បធម៌ចានៅកម្ពុជានេះផងដែរចានេះជាព័ត៌មានមួយចាដែលបងប្អូនប្រជាពលរដ្ឋរបស់យើងដែលលោកកំពុងតែមានការងឿងឆ្ងល់ហើយចង់ដឹងបំផុតថាហេតុអ្វីបានជាលោកធានវុធីនេះមានសកម្មភាពឡើងវិញជាមួយនឹងការសាងសង់ចាព្រះដ៏ធំមួយនៅខាងខេត្តតាកែវចាអរគុណណាស់ម៉ាឡែនចំពោះព័ត៌មាននេះហើយសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋលោកយល់ហើយចំពោះបញ្ហាមួយចំនួនដែលកើតឡើងកន្លងមកអាជ្ញាធរដែនដីក៏មិនពងើយកន្តើយដែរចា៎ហើយចំពោះលោកធានវុធីកន្លងមកនេះក៏ធ្លាប់មានសកម្មភាពយ៉ាងសកម្មនៅក្នុងខេត្តកណ្ដាលចា៎ដែលធ្វើឲ្យបងប្អូនប្រជាពលរដ្ឋមានការចុះទៅភ្លូកទឹកភ្លូកដីណាមានការដាក់នៅលុយរៀបចំនៅកម្មវិធីបែបទំនៀមរបស់គាត់រៀបចំណាចា៎នោះហើយជារឿងមួយដែលបងប្អូនប្រជាពលរដ្ឋបាទពេលខ្លះទៅក៏បាត់ប្រយោជន៍យើងឃើញទៅលើទិដ្ឋភាពពីរដែលចង់និយាយទី1ពាក់ព័ន្ធទៅនឹងវិស័យពុទ្ធចក្របើនិយាយអំពីវិស័យពុទ្ធចក្រលោកធានវុធីនេះក៏បានធ្វើប្រឆាចនៅចាគេហៅធម្មវិន័យបាទធម៌វិន័យរបស់ព្រះពុទ្ធសម្រាប់សាវករបស់ព្រះពុទ្ធត្រូវធ្វើតាមរបៀបណាត្រូវធ្វើយ៉ាងម៉េចតែនៅពេលនេះគាត់តាំងខ្លួនគឺជាព្រះសិអាមេត្រីដែលជួយប្រោះមនុស្សដែលឈឺថ្កាត់អ្វីផ្សេងផ្សេងតែបងប្អូនប្រជាពលរដ្ឋដែលគាត់បានទៅនោះឃើញថាគ្មាននរណាម្នាក់ជាទេចាជានោះទេហើយមួយទៀតគឺបញ្ហាពុទ្ធចក្រពុទ្ធបញ្ហាអាណាចក្រគឺនិយាយអំពីការឆបោករូបភាពទាំងនេះហៅថាការឆបោកទាំងស្រុងហើយប្រមូលគៀងកថវិកាពីបងប្អូនប្រជាពលរដ្ឋយកទៅដើម្បីមិនដឹងថាលុយនឹងចូលបានប៉ុណ្ណាទេទៅក្នុងហោប៉ៅផ្ទាល់ខ្លួននោះជាវិធីមួយដែលធ្វើឲ្យត្រជាក់បំផុតសម្រាប់បងប្អូនប្រជាពលរដ្ឋហើយបងប្អូនប្រជាពលរដ្ឋទៀតសោតបាទនិយាយពីការជឿនោះពាក្យចាស់លោកពូថាអាគមសមអាយុតែបើជឿស្លង់ពេកទាំងអស់ប្រយ័ត្ននឹងគឺអស់ខោខ្លីចាជឿអស់ទាំងដីអស់ទាំងទ្រព្យសម្បត្តិពេលខ្លះការជឿនឹងក៏សូមឲ្យមានហេតុផលផងបាទបងប្អូនមិនថាបន្ទោសទេតែការគិតការចង់បានក្តីសុខបួងសួងសុំព្រះជួយសូមឲ្យវត្ថុស័ក្តិសិទ្ធិជួយនឹងគឺតែងតែបួងសួងតែងតែឲ្យធូរហើយណាម្ល៉េះមិនមែនគាត់មានកំហុសទេប៉ុន្តែរឿងកន្លងមកដែលមានជាបទពិសោធន៍ណាស្ត្រីម្នាក់ដែលកើតមកមានដោយនៅពងនៅសុទ្ធណានឹងចិញ្ចៀនក៏បានកើតឡើងរួចទៅហើយដែរសិក្សាស្វែងយល់ចុះឡើងទៅគឺគ្មានអ្វីទាំងអស់បាទជាការបោកប្រាស់មួយជាវិធីក្នុងការបោកប្រាស់មួយដើម្បីកេងចំណេញយកថវិកាក្នុងពេលមួយដែលកំពុងតែល្បីចាបាទល្បីអញ្ចឹងនាំគ្នាទៅភ្លូកទឹកភ្លូកដីខ្លះបាទលោកយាយលោកតាខ្លះឈឺស្កាត់ផ្សេងផ្សេងបាទសុខចិត្តជួលរថយន្តតាក់ស៊ី ទៅគេងទៅស្នាក់នៅនៅនៅក្បែរនៅក្បែរអាស្រមរបស់គាត់ណាចាដើម្បីរងចាំជួបនៅសាវកក៏ដូចជាព្រះដែលល្បីល្បាញហ្នឹងបាទសូមអភ័យទោសសូមនិយាយឲ្យត្រង់តែម្ដងទៅអញ្ចឹងកន្លងមកនៅពេលដែលអាជ្ញាធរដែនដីសិក្សាឃើញទៅនេះគឺជាទង្វើបោកប្រាស់ចំទូចាបាទអញ្ចឹងហើយបានជាសំណុំពរទៅដល់អាជ្ញាធរដែនដីក៏ដូចជាសមត្ថកិច្ចទាំងអស់បងប្អូនប្រជាពលរដ្ឋគ្រប់រូបហេតុអីបានជានៅពេលនេះគឺបងប្អូនងាយចាញ់បោកគេម្លេះចាបាទឥឡូវនេះឃើញថាទៅទិញដីសាងសង់ព្រះដ៏ធំទៀតហើយនៅខេត្តតាកែវហើយសូមសំណូមពរសូមជម្រាបជូនទៅដល់អាដាមមិនខិនដែលជារដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាលោកមេត្តាពិនិត្យមើលផងតើនេះជារូបភាពបែបសាសនាឬក៏យ៉ាងណាបាទឃើញបងប្អូនប្រជាពលរដ្ឋភ្លូកទឹកភ្លូកដីចាខ្លះទៅក៏ដាក់លុយខ្លះទៅក៏បានដាក់នៅគ្រឿងសក្ការៈថ្វាយបូជាណាដល់ព្រះដែលគាត់តាំងខ្លួនជាព្រះណាអញ្ចឹងក្រោយមកគឺបងប្អូនមួយចំនួននោះបានខាតបង់នៅប្រយោជន៍បានបាត់បង់នៅថវិកាមួយចំនួនដោយសារតែការជឿនេះចាបាទហើយកន្លងមកយើងឃើញមានអីទៀតសំបីតែដើមដូងបាទដើមដូងដែលដុះមកហើយជ្រុះសបកអស់ណានៅរូបរាងប្រហាក់ប្រហែលជាមនុស្សហ្នឹងក៏ទៅអុជធូបបាទក៏ទៅបន់ស្រន់សូមសេចក្តីសុខដែរហ្នឹងលោកយាយលោកតាមួយចំនួនដែលគាត់ជឿណាជឿក្នុងពេលខ្លះដូចជាពេកទៅហើយអញ្ចឹងសូមសំណូមពរបងប្អូនប្រជាពលរដ្ឋសូមមុននឹងជឿសូមឲ្យគិតមុខក្រោយឲ្យបានច្បាស់លាស់កុំចេះតែជឿនឹងហួសហេតុពេកចាបាទគេថា10គិត20គិតគិតអ្វីដែលមានប្រយោជន៍ហើយ10ហោច20ហោចកុំឲ្យតែហោចទ្រព្យសម្បត្តិហើយ10បាត់20បាត់កុំឲ្យតែបាត់កិត្តិយសបាទគេថាកុំស៊ីដូចពស់កុំរស់ដូចកង្កែបហើយពេលដែលឃើញនៅនឹងភ្នែកហើយកុំអាចជឿទាំងស្រុងចាគិតពិចារណាគិតពិចារណាផងថាតើទង្វើទាំងអស់នេះជាការបោកប្រាស់ឬក៏ជាទង្វើមួយដែលកើតឡើងជាលក្ខណៈព្យាបាលឬក៏ជាទង្វើសាសនាដែលមានប្រយោជន៍ដល់ប្រជាពលរដ្ឋពិតឬយ៉ាងណាចាតែបើតាមមើលគឺថាគៀងកប្រមូលថវិកានោះគឺច្រើនណាស់ច្រើនបាទហើយបើនិយាយពីការបាបវិញទៀតសោតប្រពុតនិយាយទៅពីបញ្ហាផ្លូវធម៌និងបញ្ហាច្បាប់ពេលខ្លះទិដ្ឋភាពមិនដូចគ្នាទេបាទគឺមិនដូចគ្នាតែម្ដងករណីលួចដូចចាលួចចឹងពេលខ្លះទៅលួចចេកមួយស្និតក៏បាបចាវាអត់ដឹងកម្រិតបាបប៉ុណ្ណាទេចាបាទលួចឡានគេមួយក៏នៅតែបាបតែដល់ពេលនិយាយពីច្បាប់វិញលួចចេកមួយស្និតពេលខ្លះក៏ជាលក្ខណៈទោសមួយគេហៅថាបត់លហុណាมันមានទោសអីចឹងទៅការលើកលែងអធិស្ឋានតែលួចឡានមួយមិនមានទោសបាទគឺមានទោសធ្ងន់ជាងអញ្ចឹងនេះហើយគឺបងប្អូនប្រជាពលរដ្ឋសូមមេត្តាគិតពិចារណាត្រង់ចំណុចនេះដោយខ្លួនឯងយើងខ្ញុំទាំងអស់គ្នាមិនហ៊ាននិយាយថាជារូបភាពបោកទេតែកន្លងមកគឺមានបងប្អូនមួយចំនួនទទួលរងព្យសនកម្មរួចទៅហើយការខូចខាតការបាត់បង់ដោយសារតែការជឿទាំងអស់នេះបាទហែហោមអមគមអុជធូបទៀនផ្លែឈើគ្រឿងសក្ការៈបូជាបាទគ្រប់ប្រភេទទាំងអស់ធ្វើឲ្យបងប្អូនខាតពេលវេលាបង់ប្រយោជន៍មួយចំនួនដោយសារតែការអូសទាញនិងការអន្តងការឆបោកលក្ខណៈទំនើបចាបាទប្រើសាសនាព្រះពុទ្ធជាឈ្នន់ដើម្បីបោកបងប្អូនប្រជាពលរដ្ឋអញ្ចឹងការងារនេះយើងខ្ញុំនឹងសូមឲ្យភ្នាក់ងារខេត្តតាកែវលោកចុះទៅបន្តទៀតស្វែងរកព័ត៌មានឲ្យពិតប្រាកដដើម្បីផ្សាយជូនបងប្អូនជាបន្តកុំឲ្យមានរូបភាពធ្វើឲ្យបងប្អូនប្រជាពលរដ្ឋនោះលោកមានការចាញ់បោកគេបន្តទៀតចាហើយសូមឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងចាមុននឹងជឿអ្វីយើងត្រូវតែពិនិត្យឲ្យបានច្បាស់ហើយទស្សនាជាមួយនឹងព័ត៌មានចានឹងទទួលបាននៅព័ត៌មានពិតណាព្រោះថាកុំឲ្យយើងចាញ់បោកគេនៅពេលដែលយើងមិនបានទស្សនាក៏ដូចជាបានស្ដាប់ចានៅមតិអ្នកជិតខាងឬក៏បងប្អូនយើងបានបញ្យល់ណែនាំយើងទេយើងអាចងាយចាញ់បោកគេអញ្ចឹងនៅពេលដែលមានរឿងអ្វីកើតឡើងដោយករណីចាយើងលើករឿងចាស់បន្តិចតាក់ទងទៅនឹងក្រុមហ៊ុន BBC ចាមានបងប្អូនប្រជាពលរដ្ឋខ្លះហ្នឹងគាត់មានសាច់ញាតិនៅទីក្រុងភ្នំពេញតែគាត់នៅ EBC ណាគាត់នៅតាមបណ្ដាខេត្តគាត់បានចាញ់បោកគេគាត់ដែលនៅតាមខេត្តហ្នឹងអស់លុយចំនួន$5000 5000នៅពេលដែលគាត់ចាញ់បោកហើយបានគាត់ទៅមកសួរបងប្អូនគាត់នៅទីក្រុងភ្នំពេញគាត់ថាតើនៅទីក្រុងភ្នំពេញហ្នឹងមានបានឮដំណឹងតាក់ទងទៅនឹងក្រុមហ៊ុន EBC នឹងអត់តាក់ទងទៅនឹងការចងការប្រាក់ចាស់ពីបងប្អូនប្រជាពលរដ្ឋបានការ10%បងប្អូនគាត់នៅភ្នំពេញគាត់ថាអត់មានទេហើយក្រុមហ៊ុននេះចាក៏មិនមានអីកន្លែងអីច្បាស់លាស់ចាអង្គជាអង្គការមួយច្បាស់លាស់ដែរអញ្ចឹងប្រហែលជាចាញ់បោកគេហើយទីបំផុតគឺគាត់ចាញ់បោកគេមែនបាទថាបោក